កូនចៅ បាទ ចាប់ដើមថតទៀតហើយ អឺមុខចាស់ដល់ហើយមុខ បាទ នេះកាមេរ៉ាមែន កាមេរ៉ាមែនលើកចុះលើកឡើង លាលុតលើកចុះលើកឡើង តាឥឡូវថតរឿងអីហ្នឹង? រឿងថតរឿងសូត្រអី សូត្រអសថតរឿងគេ រឿងអី ថតរឿងអីចា ថតរឿងអីហ្នឹង? បាទ តួថ្មី រឿងខ្មោច តួថ្មីមួយទៀតហើយ ខ្មោចជាងល្អ ថតរឿងខ្មោច ប៉ុន្តែគេធ្វើខ្មោច ខ្ញុំឡងពួកវា ចូលសិតអ្នកធ្វើខ្មោចអញ្ចឹង ប៉ុន្តែគេចង់ធ្វើអឺ alien អត់ alien មិនណាចង់ធ្វើហ៎ alien មកថ្ងៃប្រៃណែ alien ស៊ីលុយថ្លៃជាងគេ ខ្ញុំ ដោយសារតែរតនាវានៅទៅពេញ ខ្ញុំ ដល់ពេលអញ្ចឹងរឿងអាប្រឆាញ់ខ្យល់ហ្នឹងថតអត់កែទេ វាខ្វះតួម្នាក់ទៀត ដល់ពេលអញ្ចឹងយើងថតរឿងលេងអាលេងមុខខួង រឿងខ្មោច រឿងមុខខួង លេងមុខខួងពួន ដល់ពេលអញ្ចឹងទៅ ឃើញខ្មោច ដល់ពេលអញ្ចឹងទៅយើងរត់ពួនម្នាក់ម្នាក់ អ្នករាប់ម្នាក់ទៀត ម្នាក់ទៀតរត់ពួន គឺយើងលេងធម្មតា ចា ហើយអញ្ចឹងទៅមិនទេ ឃើញខ្មោច រត់ទៅមិនឃើញ alien ចា ឃើញគិត alien ទៅ អឺទៅមិនឃើញ alien ទៅអត់ ដល់ពេលឃើញ alien ទៅភ័យ ដល់ពេលអញ្ចឹងទៅមិនភ័យមែនអត់? មែនហ្នឹងហើយ មិនភ័យ មិនរួចមកវិញ ឃើញ alien ឃើញ alien មិនភ័យ ដល់ពេលណាអ្នកយើងthấyហ្នឹងជាអ្នកនៅមក ចាំពីណាធ្វើ alien ចា ពីណាធ្វើ alien មិនថាហួយធ្វើ alien ល្អហ៎ ប្រខ្ញុំធ្វើ alien ហួយធ្វើ alien អត់? ប្រខ្ញុំធ្វើ alien ឡានថា alien កាលឡើងច្រើនទៅ ឡើងធ្វើ alien អត់ទេ ឲ្យសាអ្នកចាំទេ ហើយពួកនេះអ្នកហត់ពួន ហើយ alien គេចាំនេះ គេចាំបន្លាចា ហត់ពួនអញ្ចឹងទៅឃើញកដុំឆែក alien គាត់គិតក៏សុបាយមិនហ៎ អាខ្មោច alien ទៅគេពាក់លាបផា ខ្មោច alien នាងត្រូវលាបមុខ លាបមុខផាហ្នឹងហើយ ហើយសំណាតែលើសម្រាប់ចិត្តថា alien ហ្នឹងណា បាទ ខ្ញុំអត់ហួយ alien មក alien យើងផាត់មុខទៀត ផាត់មុខដូចយ៉ាអូយយ៉ាបង អាបណ្ណាផាត់មុខណាណា នេះនេះអាគូយ៉ាអាគូយ៉ាដៃនោះណាគូយ៉ាដៃមិនគូយ៉ាដៃយ៉ានោះប៉ៅនោះប៉ៅហាមិន ទៅសម្រាប់ចិត្តថាពេលណាធ្វើ alien ណាធ្វើ alien ធ្វើខ្មោចមកធ្វើខ្មោចមក មកទៅធ្វើមកទៅធ្វើទៅទៅតាទូ យកឲ្យផាត់មុខថ្ងៃហ្នឹងក៏ចេញប្លុកទេ តែរឿងអត់តន់ចេញទេ សស្អែក យកមិនមកខោស្បាយមើលដល់អើយ ថ្ងៃនេះគ្រាន់តែចេញប្លុកទេបងប្អូន តែស្អែកយើងចេញសាច់រឿងណា ថាឲ្យកញ្ញាថតនេះ ញ៉ាទៅពេញវិញមែនហ៎ នៅថតទេ នៅថតគិតប្រាក់ខែអីកញ្ញា ថតមួយបានល្អមើលកម្មទីអត់នេះទេមកថតបដៃដយបដៃ បាច់ដកឯង បាច់ដក ដកខ្ញុំថតតិចអើយមកថត តោះ ឥឡូវអស់ហើយប្លុកប៉ុណ្ណឹង យើងចាប់ដើមថតតោះ។